បាទគោរពជម្រាបសួរលោកស្រីអ្នកនាងកញ្ញាដែលនិយមតាមដានព័ត៌មានតាក់ទងទៅនឹងបញ្ហាអាកាសធាតុនៅក្នុងថ្ងៃនេះខ្ញុំបាទមានព័ត៌មានតាក់ទងទៅនឹងបញ្ហាទឹកជំនន់នៅក្នុងប្រទេសថៃដោយនៅពេលនេះប្រទេសថៃនៅតែបន្តរងគ្រោះដោយទឹកជំនន់នៅឡើយជាពិសេសគឺនៅតាមបណ្ដាខេត្តនៅតំបន់ភូមិភាគកណ្ដាលតាមទន្លេចៅប្រយ៉ានិងភូមិភាគខាងជើងនាយកដ្ឋានឧតុនិយមថៃបានចេញការព្រមានអំពីទឹកជំនន់រហ័សនិងគ្រោះបំណាក់ដីបន្ថែមទៀតនៅភាគខាងកើតនិងភាគខាងត្បូងចំណែកឯទីក្រុងបឹងកកក៏នឹងមានព្យុះភ្លៀងលេឡំនិងផ្គររន្ទះផងដែរការចុះផ្សាយរបស់សារព័ត៌មានខៅសុតនៅថ្ងៃអង្គារទី8ខែតុលាឆ្នាំ2024នេះនាយកដ្ឋានឧតុនិយមថៃបានឲ្យដឹងថាប្រទេសថៃនឹងមានភ្លៀងធ្លាក់ខ្លាំងអាចទៅជាទឹកជំនន់រហ័សនិងគ្រោះបំណាក់ដីហើយមិនត្រឹមតែប៉ុណ្ណោះសូម្បីតែទីក្រុងបាងកកក៏នឹងមានព្យុះភ្លៀងលេឡំដោយផ្គររន្ទះដែរលើពីនេះអ្នកដើរសមុទ្រត្រូវណែនាំឲ្យផ្អាកចេញទូកសិនពីព្រោះថារលកសមុទ្រនៅសមុទ្រអាណ្ដាម៉ាន់និងឈូងសមុទ្រថៃអាចមានកម្ពស់ខ្ពស់និងរលកធំៗការព្រមាននេះកើតឡើងត្រឹមមួយថ្ងៃប៉ុណ្ណោះបន្ទាប់ពីនាយកដ្ឋានធារាសាស្ត្រថៃបានចេញការព្រមានដល់ពលរដ្ឋដែលនៅតាមដងទន្លេចៅប្រយ៉ារួមទាំងអ្នកទីក្រុងបាងកកត្រូវមានការប្រុងប្រយ័ត្នខ្ពស់ពីព្រោះថាកម្ពស់ទឹកនឹងហក់ឡើងខ្លាំងហើយស្ថានភាពទឹកជំនន់អាចឈានដល់កម្រិតគ្រោះថ្នាក់នៅសប្តាហ៍នេះតើតើទៅនឹងផលប៉ះពាល់នៃទឹកជំនន់នៅក្នុងប្រទេសថៃខេត្តជាច្រើននៅភាគកណ្ដាលប្រទេសថៃបាននឹងកំពុងព្យាយាមទប់ទល់គ្រោះទឹកជំនន់ភ្លាមនៅកន្លែងទេសចរដ៏ពេញនិយមមួយក្នុងខេត្តឈៀងម៉ៃបានផ្ដាច់ជីវិតមនុស្ស3នាក់ខណៈដំរី2ក្បាលបានលង់ទឹកងាប់នៅក្នុងឧទ្យានជាតិ Elephant Nature ក្នុងស្រុកមេតេននៃខេត្តឈៀងម៉ៃកិច្ចខិតខំប្រឹងប្រែងអស់ពីកម្លាំងកាយចិត្តកំពុងដំណើរការដើម្បីកំណត់ទីតាំងសត្វជាប់គាំងក្នុងទឹកដែលកំពុងកើនឡើងនិងចរន្តទឹកជន់លិចយ៉ាងលឿនគ្រោះមហន្តរាយនេះកើតមានឡើងបន្ទាប់ពីភ្លៀងធ្លាក់ខ្លាំងឥតស្រាកស្រានជារៀងរាល់ថ្ងៃអស់រយៈពេលជាច្រើនសប្តាហ៍ភ្លៀងបានថមថយបន្តិចនៅភាគខាងជើងនៃទីក្រុងឈៀងម៉ៃក៏ប៉ុន្តែមនុស្សជាច្រើនជាពិសេសមនុស្សវ័យចំណាស់នៅតែត្រូវរងផលលំបាកដោយនៅតំបន់ខ្លះលិចត្រឹមចង្កេះឬខ្ពស់ជាងនេះក្រុមជួយសង្គ្រោះស្ម័គ្រចិត្តដែលធ្វើដំណើរតាមទូកបានព្យាយាមផ្គត់ផ្គង់អាហារឬជម្លៀសប្រជាពលរដ្ឋទៅទីទួលមានសុវត្ថិភាពតាមដែលអាចធ្វើទៅបានស្ថានភាពកាន់តែស្មុគស្មាញចរន្តអគ្គិសនីត្រូវបានកាត់ផ្ដាច់នៅក្នុងសង្កាត់មួយចំនួនដើម្បីសុវត្ថិភាពខេត្តភាគកណ្ដាលប្រទេសថៃរួមទាំងរាជធានីបាងកកត្រូវបានគេព្រមានអំពីចំនួនខ្លាំងដែលអាចកើតមានខណៈនាយកដ្ឋានធារាសាស្ត្រនិងបើកទំនប់ទឹកចៅប្រយ៉ាដោយសារទឹកជំនន់ហូរហៀរពេកមន្ត្រីសុខាភិបាលថៃម្នាក់បានអះអាងកាលពីថ្ងៃអាទិត្យទី6តុលាថាភ្ញៀវទេសចរប្រមាណជា3នាក់បានស្លាប់ខណៈដំរី2ក្បាលបានលង់ទឹកងាប់នៅភាគខាងជើងនៃទីក្រុងនៅកណ្ដាលទីក្រុងឈៀងម៉ៃប្រជាជនបានដើរឆ្លងកាត់ទឹកពណ៌ត្នោតនៅក្នុងផ្សាររាត្រីហើយទឹកបានហូរចូលទៅក្នុងស្ថានីយ៍រថភ្លើងកណ្ដាលដែលឥឡូវនេះបណ្ដាលឲ្យស្ថានីយ៍បានបិទប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកបានរាយការណ៍ថាមនុស្សចាស់និងកុមាររាប់ពាន់នាក់ដែលដេកសម្រាកលើគ្រែកំពុងត្រូវការអាហារនិងជម្លៀសចេញបន្ទាប់ពីទន្លេភីងឡើងដល់កម្រិតខ្ពស់ជាប្រវត្តិសាស្ត្រនៅយប់ថ្ងៃសៅរ៍សប្តាហ៍មុនគណៈមនុស្ស80នាក់បានផ្លាស់ទីជម្រកហើយមណ្ឌលសុខភាពជាង10កន្លែងត្រូវបានបិទដោយសារតែទឹកជំនន់ហក់ឡើងសត្វដំរីចំនួន125ក្បាលដែលរក្សាទុកនៅឧទ្យានជាតិធម្មជាតិដំរីในទីក្រុងក៏ត្រូវបាននាំទៅកាន់ទីសុវត្ថិភាពទោះបីជាដំរីខ្លះរួចរត់គេចខ្លួនដោយខ្លួនឯងដើម្បីស្វែងរកទីទួលក៏ដោយគួរជម្រាបថាខេត្តភាគខាងជើងប្រទេសថៃបានរងគ្រោះដោយទឹកជំនន់ដ៏ធំចាប់តាំងពីព្យុះទីហ្វុងយ៉ាហ្គីបានវាយប្រហារតំបន់ជាច្រើននៅក្នុងប្រទេសថៃគណៈប្រជាជនថៃចាត់ទុកមហន្តរាយនេះជាគ្រោះទឹកជំនន់ដ៏អាក្រក់បំផុតក្នុងរយៈពេល80ឆ្នាំចុងក្រោយនេះបាននាយកដ្ឋានបង្ការនិងកាត់បន្ថយគ្រោះមហន្តរាយបានបញ្ជាក់កាលពីថ្ងៃអាទិត្យថាខេត្ត20នៃខេត្តចំនួន76របស់ថៃត្រូវបានជន់លិចនាពេលបច្ចុប្បន្នហើយបានប៉ះពាល់ដល់គ្រួសារជាង30000គ្រួសារចាប់តាំងពីថ្ងៃទី16សីហាដល់6តុលាទឹកជំនន់ប៉ះពាល់ដល់ខេត្តចំនួន42សម្រាប់មនុស្សចំនួន49នាក់បណ្ដាលឲ្យរបួសចំនួន28នាក់ទៀតផងការបើកទំនប់អាងទឹកចៅប្រយ៉ាខាងលើនៅក្នុងខេត្តឆៃណាតមន្ត្រីដដែលអះអាងថាអាងនោះនឹងបង្កើនការរំដោះទឹកពី2150លានម៉ែត្រគូបក្នុង1វិនាទីទៅដល់2400ម៉ែត្រគូបក្នុង1វិនាទីនៅសប្តាហ៍នេះ មន្ត្រីសុខាភិបាលថៃបានអះអាងថាអាងទឹកចៅប្រយ៉ាខាងលើនឹងបង្កើនការរំដោះទឹកពី2150លានម៉ែត្រគូបក្នុង1វិនាទីទៅដល់2400ម៉ែត្រគូបក្នុង1វិនាទីនៅសប្តាហ៍នេះ មន្ត្រីសុខាភិបាលថៃបានអះអាងថាអាងទឹកចៅប្រយ៉ាខាងលើនឹងបង្កើនការរំដោះទឹកពី2150លានម៉ែត្រគូបក្នុង1វិនាទីនៅសប្តាហ៍នេះ
ដូច្នេះហើយតំបន់នៅជាប់នោះចាប់ពីស្រុកសាភយ៉ានៃខេត្តឆៃណាតដល់ទីក្រុងបាងកកនឹងមានទឹកហូរខ្លាំងហើយចំនួនអាចឈានដល់កម្រិតគ្រោះថ្នាក់